什么呼唤指挥官？សួស្តីទាំងអស់គ្នានៅក្នុងពេលនេះគឺកុំគ្នាភ្លឺភ្នែកជាមួយនឹងចាំងហ្វាំងឬមួយក៏ចាំងបៃសុនរបស់យើងតែម្ដងមកតបឲ្យឃើញមហិទ្ធិឫទ្ធិពិតប្រាកដរបស់គេណាអានេះមិនមហិទ្ធិឫទ្ធិ 100% របស់គេទៀតណាពួកឯងចុះពីឋានទេវតាមករស់នៅក្នុងដូចជាមនុស្សលោកនៅក្នុងឋានមនុស្សហ្នឹងគឺបាត់បង់វិជ្ជាសិលសឹងតែ 50% ឯណោះតោះកុំអខាពេលវេលាយូរណាតាមដានទស្សនាជាមួយនឹងមានបន្តទៀតដល់វិញនៅឈិនហ្វៃត្រូវធ្វើការទូទាយទៅចាប់ចង្កឹះម្ដងនឹងឯងក្លុកចង្កឹះហ្នឹងណាចាំងហ្វាំងឬមួយក៏ចាំងបៃសុននឹងគាត់ក៏លួចមើលប្រពន្ធរបស់គាត់ពីចម្ងាយដែរនៅពេលហ្នឹងគឺដល់វេននាងទូទាយតាក់ទងជាមួយនឹងរឿងស្នេហាវិញម្ដងថាតើគូព្រេងរបស់នាងគឺយ៉ាងម៉េចយ៉ាងម៉ាអនាគតស្នេហាវាទៅជាយ៉ាងណាយ៉ាងណីអញ្ចឹងនៅពេលនោះលោកតាក៏ថាអញ្ចឹងក៏លោកបន្តិចទៅចៅស្រីអាចដើម្បីមើលពីអនាគតនៃគូវាសនារបស់ចៅឈិនវៃគាត់ក៏បានផ្សងហើយអំឡុងពេលដែលផ្សងហ្នឹងចាំងហ្វាំងគាត់ក៏បានប្រាយុទ្ធសិលដើម្បីធ្វើឲ្យជ្រូកចង្កឹះដែលជាចង្កឹះគេហៅថាចាប់បានលេខល្អជាងគេនៅក្នុងបំពង់ឫស្សីហ្នឹងជ្រូករួចហើយគេក៏អានកំណាប់នៅលើចង្កឹះឫស្សីហ្នឹងតែលោកតាគាត់ក៏មើលគាត់ថាអីចៅស្រីអើយអូយអស់ចាខ្លាំងណាស់នេះអត្តន័យនៃការទូទាយហ្នឹងគឺត្រូវតែបកស្រាយថាចៅមានគូព្រេងហើយតើគូព្រេងរបស់ចៅគឺរស់នៅជាមួយគ្នារាល់ថ្ងៃនេះគឺជាគូព្រេងដ៏ល្អឥតខ្ចោះតែម្ដងល្អតាំងពីអតីតជាតិអ្នកទាំងពីរប្រកាសជារស់នៅជាមួយគ្នាដល់ចាស់ហើយមានអនាគតរុងរឿងសម្បើមខ្លាំងណាស់នេះគឺជាចង្កឹះដ៏ល្អជាងគេណានៅក្នុងចង្កឹះនៅក្នុងបំពង់ក្នុងសៃហ្នឹងហើយគឺគេហៅមួយទៀតគេថាជើងលេចដ៏ល្អជាងគេមិនដែលមានទេរាប់សិបឆ្នាំមកតើហើយណាចៅនៅពេលហ្នឹងរូរូថាលោកតាចេះតែកុហកយកតលុយចេះនិយាយផ្ទៃផ្ដាស់ទៀតដឹងលោកតាថាអត់ទេចៅស្រីតាមិននិយាយកុហកទេវិហាននេះក៏មិនដែលឲ្យគេនិយាយកុហកដែរនេះគឺពិតជាកំពីល្អផុតលេចដែលជើងរលាក់រយៈពេល20 30ឆ្នាំមកហើយមិនដែលមានពីណាកលុកបានទេណែចៅគូតែជឿលើវាសនារបស់ចៅទៅបន្តែក្រោយមកលោកតាក៏បានប្រាប់ថាចៅទាំងពីរដល់ពេលវេលាចុះពីលើភ្នំទៅវិញទៅព្រោះថ្ងៃនេះខាងព្រះវិហារគេរៀបចំទទួលមនុស្សដែលមានអធិពល2នាក់មកជួបជុំគ្នាមើលទៅចៅជាស្រីស្រីចឹងអាចមានការមានគ្រោះថ្នាក់មានអីអញ្ចឹងចៅទៅញាប់ញាចុះទៅវិញទៅឲ្យលឿនតែមិនទាន់ចុះទៅផងនឹងឯងអំឡុងពេលដែលដើរត្រឡប់ទៅវិញហ្នឹងក៏បាត់ទះឃើញក្រុមរបស់មេបាក់ហុងហ្នឹងគាត់មកដល់ហើយគឺហុងឆុងស៊ីវមកជាមួយកូនចៅបងរបស់គាត់យ៉ាងច្រើនហើយឈិនវៃជាមួយនឹងរូរូហ្នឹងក៏ឈរមើលពីខាងលើទៅប៉ុន្តែមើលពុំច្បាស់ទេរូរូមើលឃើញខ្នងរបស់ចាងបៃសុនឬមួយក៏ចាងហ្វឹងហ្នឹងណាតែរៀងពីចម្ងាយខ្លាំងពេកនាងក៏មិនចំណាំថាជាដំណើរអត់មានប្រហែលសំបីតន្តិចថាជាបងថ្លៃអីដែរពោះឈរមើលពីចម្ងាយមកហើយឃើញតែខ្នងរបស់ចាងបៃសុនទៀតគាត់ឈរនិយាយចាំមើលឈិនវៃជាមួយនឹងបងអូនស្រីគឺឈរទល់មុខជាមួយនឹងក្រុមប៉ាក់ហុងឆុងស៊ីវនេះហុងឆុងស៊ីវមកដល់ព្រាមគឺចង្អុលមុខចាងហ្វឹងឬមួយក៏ចាងបៃសុនថាឯងម្នាក់ហ្នឹងចាងបៃសុនដែលសម្រាប់ក្មួយប្រុសរបស់យើងហុងលីនោះបៃសុនក៏ឈរធ្លងើយធ្វើមិនដឹងយូរៗក៏តអាម៉ាត់ក៏ថាម៉េចហុងលីម្នាក់ដែលកាន់កបិតញ័រញ័រកាន់កបិតមិនធ្នឹកដៃហ្នឹងមែនហុងឆុងស៊ីវក៏សួររកលោកគ្រូលុមកនៅពេលនោះលោកហុងលីដែលជាចៅស្រីក៏បានចេញមុខមកថាលោកម្ចាស់ហុងខ្ញុំគឺលោកហុងលីដែលតារបស់ខ្ញុំគាត់ឲ្យខ្ញុំមកធ្វើជាសាក់សិជំនួសគាត់ដោយសារតែគាត់សុខភាពមិនសូវល្អនៅពេលហ្នឹងលោកគ្រូហុងឆុងស៊ីវក៏បាននិយាយថាអីគ្រូសាលុកលែងមានមនុស្សប្រុសហើយបានជាឲ្យមនុស្សស្រីមកធ្វើជាសាក់សិឲ្យយើងអញ្ចឹងចំជាប្រទេសផ្ដាស់មែនមើលទៅគ្រូសាលុកលែងមានអ្នកបន្តវេនទៀតហើយកញ្ញាលោកហុងលីរបស់យើងហ្នឹងគាត់ក៏តមាត់ទៅវិញថាណែលោកម្ចាស់ហុងណារឿងគ្រួសារលោកដូចជាមិនចាំបាច់លោកមកឈឺឆ្អាលទេមិនរំខានឲ្យលោកណាខ្វល់ខ្វាយអំពីរឿងរបស់ខ្ញុំដែរម្យ៉ាងវិញទៀតខ្ញុំមកក្នុងថ្ងៃនេះគ្រាន់តែធ្វើជាសាក្សីក្នុងការប្រកួតគ្នារបស់ពលលោកតែប៉ុណ្ណោះនៅពេលហ្នឹងហុងឆុងសៀវក៏បាននិយាយថាយើងនឹងសម្លាប់ឯងចាំងបៃសុននៅពេលហ្នឹងចំហាយពីគិតរបស់គាត់បង្ហាញឲ្យពួកគេទាំងអស់គ្នាឃើញហើយឃើញហើយហុងលីងឈូប៉ូស្វាងហើយក៏ដូចជាមូរ៉ុងលោកគ្រូគូហ្នឹងគាត់មានការចាប់ផ្អើលខាងចំហាយពីគិតពិតជាខ្លាំងខ្លាំងណាស់ចង់បៃសុនក៏ឃើញអញ្ចឹងក៏ដាក់មេប្រូចទៅតែម្ដងនៅពេលនោះលោកស្រីមូរ៉ុងគាត់ក៏សួរទៅកាន់លោកគ្រូគូថាលោកគ្រូគូអ่ะមើលទៅអ្នកប្រជាតើមានឱកាសឈ្នះប្រមាណ100%ដែរតាមបទពិសោធន៍របស់លោកលោកគ្រូគូនោះគាត់ទាយទៀតហើយគាត់វិភាគមិនដែរត្រូវទេគាត់ថាអ្នកប្រជាគឺមានឱកាសឈ្នះតិចខ្លាំងណាស់ពួកអីបើវិភាគតាមបទពិសោធន៍ទាំងជំនាញទាំងអាយុគឺអ្នកប្រជាខុសគ្នាឆ្ងាយពេកជាមួយនឹងលោកគ្រូហុងចាងបៃសុនគាត់បានដើរមកមុខហើយក៏និយាយទៅកាន់ហុងឆុងសៀវថានិយាយតាមត្រង់ទៅលោកគឺជាមនុស្សដែលខ្លាំងបំផុតក្នុងចំណោមមនុស្សដែលខ្ញុំបានជួបនៅក្នុងក្រុងចាងឆុងហ្នឹងហើយលោកគ្រូហុងគាត់ក៏តបទៅវិញថាអញ្ចឹងឯងខ្លាចហើយមែនទេមើលតែលទ្ធផលរបស់ឯងក្នុងថ្ងៃនេះប្រកាសជាវេទនាតិចហើយអញ្ចឹងតែឯងមិនដឹងនៅពេលហ្នឹងក៏ពោះពេលបាត់ទៅហើយនេះកំបិតរបស់យើងគ្រួសារហុងរបស់យើងម្នាក់ៗក្នុងការប្រយុទ្ធតែងតែប្រើកំបិតដើម្បីកម្ចាត់សត្រូវក
ខុសត្រង់តែថាក្បាច់កំបិតរបស់យើងគឺលឿនរហ័សជាងក្មួយប្រុសរបស់យើងដែលបានការនោះក្បាច់កំបិតរបស់ហុងលីក្មួយប្រុសរបស់យើងនោះអញញ៉ៃហើយយឺតតែយើងអត់ទេគឺលឿនណាស់យើងប្រើតែ3ស្នៀតទេគឺប្រកាសថានឹងអាចចាត់ការឯងបានហើយថ្ងៃនេះគឺជាការប្រកួតស្លាប់រស់របស់ពួកយើងទាំងពីរនាក់អ្នកទាំងអស់គ្នាខ្ញុំសូមប្រកាសថាថ្ងៃនេះការប្រយុទ្ធគ្នារវាងពួកយើងទាំងពីរនាក់អត់ពាក់ព័ន្ធទៅដល់អ្នកដទៃទេខ្ញុំអញ្ជើញគ្រូសាស្ត្រតកូនលោកមកធ្វើជាសាក្សីថ្ងៃនេះគឺជាការប្រកួតស្លាប់រស់សង្ឃឹមអ្នកទាំងអស់គ្នាធ្វើជាសាក្សីផងទោះបីជាមានអ្នកណាស្លាប់ក៏ដោយគឺមិនអាចលូកដៃមកជួយឆ្អាលបានទេនៅពេលហ្នឹងគាត់និយាយច្រើនពេកចាងបៃសុនរបស់យើងគាត់ថាគាត់បិទភ្នែកគាត់គិតក្នុងចិត្តថានិយាយច្រើនណាគួរឲ្យធុញគាត់ក៏ហោះទៅលើស្ទុយនៅក្នុងពេលហ្នឹងគ្រប់គ្នាបានឃើញហើយមានការប្រាប់អស់យ៉ាងខ្លាំងជាពិសេសវិញគឺហុងចុងសៀវគាត់ថាមិនអាចទៅរួចទេយើងមិនដែលជួបរឿងបែបហ្នឹងទេគេនៅក្មេងប៉ុណ្ណឹងសោះហេតុអីបានជាអាចធ្វើបែបហ្នឹងបានហ៎វាមិនអាចទៅរួចចាងបៃសុនគាត់ហោះឡើងទៅលើហើយគាត់ក៏សូត្របាលីហៅរន្ទះហៅភ្នែកបន្ទោហៅផ្គរហ្នឹងមេឃគួរងឹតមានរន្ទះមិនអីបាញ់មកឲ្យផ្គុំចាញ់ជាលំពេងមួយកំពុងតែចម្រាញ់វិជាសិលតម្រង់ទៅកាន់ហុងឆុងសៀវគណៈពេលហុងឆុងសៀវវិញគាត់មិនជឿនឹងភ្នែករបស់ខ្លួនឯងទេគាត់ថាអត់ទេមិនអាចទៅរួចយើងហាត់វិជាសិលអស់រយៈពេលរាប់សិបឆ្នាំមកទៅហើយនៅតែមិនទាន់អាចធ្វើបែបនឹងបានហើយក៏បំដែលឃើញទស្សនវិជ្ជាបែបនឹងដែរឯងប្រកាសជាប្រើវិជាសំដំភ្នែកវិជាបំភាន់ភ្នែកបំភាន់បោកប្រាស់យើងជាមិនខាននោះទេចាងបៃសុនយើងមិនជឿឯងចេះដាច់ខាត់វាមិនអាចទៅរួចទេនៅពេលនោះចាងបៃសុនគាត់បានគុំធម្មពលរន្ទះរបស់គាត់គ្រប់គ្រាន់ហើយក៏គប់សំដៅទៅកាន់លោកគ្រូហុងឆុងសៀវនឹងហើយគ្រាន់តែរន្ទះទៅដល់លោកគ្រូហុងឆុងសៀវនោះគាត់ក៏ស្រែកយ៉ាងខ្លាំងបន្តិចក្រោយមកខ្លួនប្រាណរបស់គាត់ក៏បានឆេះខ្លោចផ្ទុះទៅជាផេះទាំងអស់នៅក្នុងពេលហ្នឹងលោកហុងលីងដែលជាចៅស្រីរបស់លោកតាលោកហ្នឹងណាតែងតែមើលងាយទៅលើចាងបៃសុនឬមកចាងហ្វឹងថាមិនអាចទៅរួចគេគឺជាជនបោកប្រាស់នៅពេលនេះគឺប្រឈមភ្នែកហើយហើយសម្បីតែលោកស្រីមូរ៉ុងក៏ថាហ៎មិនអាចទៅរួចទេលោកគ្រូគូជួយមើលខ្ញុំបន្តិចមើលត្រឹមតែមួយស្នៀតគឺអាចកំចាត់ប្រតិចារហុងឆុងសៀវបានលោកគ្រូគូថាអឺមែនទេវាមិនអាចទៅរួចយើងមិនដែលឃើញគេគឺជាមនុស្សប្រភេទណាទៅមិនក៏ខ្លាំងខ្លាំងណាស់កម្លាំងរបស់គេគឺពិតជាគួរខ្លាចខ្លាំងទូទាញត្រូវសោះលោកគ្រូគូនឹងក៏ទាញតែត្រូវមិនក្លែងមកនិយាយអំពីរឿងឈិនហ្វៃជាមួយនឹងរូរូវិញរូរូបានប្រទះឃើញហើយថាគួរខ្លាចណាស់បងស្រីនៅពេលនឹងឈិនហ្វៃថាត្រូវហើយពួកមនុស្សហាត់សិលទាំងអស់នេះគឺតែងតែមកប្រកួតគ្នាសម្លាប់គ្នាទៅវិញទៅមកមករហូតដូចជាមិនល្អសោះជាទង្វើមួយដែលប្រៃផ្សាយខ្លាំងណាស់យកល្អយើងគួរតែកំពាក់ពន់ជាមួយនឹងពួកទាំងអស់ហ្នឹងមើលទៅសម្ដីរបស់ឈិនហ្វៃគាត់អត់សូវចូលចិត្តមនុស្សហាត់សិលប្រមាណទេចំណែករូរូវិញប្រទះឃើញទស្សនភាពដែលចាងហ្វឹងឬមួយក៏បៃសុនរបស់យើងគាត់ហៅភ្នែកបន្ទោផ្គររន្ទះមិញហ្នឹងនាងក៏គិតចុះគិតឡើងទៅថាបងស្រីខ្ញុំដូចជាធ្លាប់ឃើញអតីតភាពបែបហ្នឹងនៅណាទេនឹកចុះនឹកឡើងទៅក៏នឹកឃើញថ្ងៃមុនបានទៅអានសភៅហៅរន្ទះហោះហើយមិនតែប៉ុណ្ណោះបានធ្វើដៃធ្វើកាយវិការសូត្របាលីហ្នឹងទៅក៏មានរន្ទះមួយពងមែនប៉ុន្តែមិនប្រកបចិត្តថាអាចហៅបានមកទេតែថ្ងៃហ្នឹងគឺបាញ់គូសិលម្នាក់មកបាត់ហើយដូច្នេះហើយនឹកឃើញភ័យខ្លួនអត់បាននិយាយរឿងអីច្រើនទេតោះបងស្រីត្រូវទៅផ្ទះវិញខ្ញុំខ្លាចមកនិយាយពីឈូបអសងវិញគេរត់មកណាគេខ្លាចចាងបៃសុនឬមួយចាងហ្វឹងគាត់យើងស្លាប់ទៅនឹងហុងចុងសៀវនឹងសម្លាប់គេទាំងអស់គ្នាដែលជាបាក់ពួករបស់ចាងហ្វឹងហ្នឹងយើងក៏រត់ប៉ុន្តែរត់ចុះរត់ឡើងគិតចុះគិតឡើងទៅគិតថាបើយើងរត់ចោលអញ្ចឹងចំចោលមកសៀតពេកហើយអត់គ្រប់សច្ចៈធម៌សោះម្យ៉ាងមួយទៀតទោះបីជាយ៉ាងណាគាត់ជាចង្វាយយើងដែរតើមិនក៏យើងរត់អញ្ចឹងយ៉ាងហោចណាស់ក៏វិលត្រឡប់ទៅវិញប្រមូលសាកសពរបស់គាត់ដែរដល់ទៅពេលហ្នឹងអាចាងកន្លែងចាងហ្វឹងគប់រន្ទះមកលាន់ពងភ័យខ្លាំងពេកក៏អស់គូទៅឥឡូវនេះគឺផ្ទះមុខខ្លួនឯងដើម្បីបញ្ញាក់ស្មារតីត្រឡប់ទៅវិញតែមានចិត្តក្លាហានទៅប្រមូលយ៉ាងហោចណាស់ក៏ទៅប្រមូលអំណាចសាកសពរបស់លបងធំខ្លួនដែររត់មកដល់ឆ្លែឆ្លានក៏លុតជង្គង់ក្រឹបគណៈពេលដែលឥឡូវនេះសមាជិករបស់ហុងឆុងសៀវទាំងអស់ហ្នឹងកូនចៅរបស់គេគឺលុតជង្គង់សុំការអភ័យទោសពីចាងបៃសុនតែចាងបៃសុនថាអំបញ្ញមិញគំនុំរបស់ខ្ញុំជាមួយនឹងហុងឆុងសៀវអត់ពាក់ព័ន្ធជាមួយនឹងពួកឯងទេពួកឯងអាចវិលត្រឡប់ទៅវិញហើយធ្វើអីក៏ស្រេចតែអំពើចិត្តរបស់ឯងទៅគ្រប់គ្រងប៉ះអីគ្រប់គ្រងធម្មតាទៅយើងមិនខ្វល់ខ្វាយមិនប្រកាន់ជាមួយពួកឯងទេជូប៉ោសងក៏រត់មកដល់ដួលចង្កាប់ចង្កល់ហើយដឹងអំពីរឿងហ្នឹងទេគាត់ស្មានថាឥឡូវហ្នឹងគឺផេះដែលនៅចំពោះមុខរបស់គាត់ដែលមានរូបរាងមនុស្សហ្នឹងដូចជាការស្លាប់ហ្នឹងគឺប្រហែលជាផេះរបស់ចាងហ្វឹងហើយឬមួយក៏ចាងបៃសុនហ្នឹងហើយគាត់ក៏សុំការអភ័យទោសពីក្រុមប៉ហុងឆុងសៀវក៏ថាសុំទោសផងអ្នកក្លាហានទាំងអស់ខ្ញុំមកវិញសុំអនុញ្ញាតឲ្យខ្ញុំប្រមូលសាកសពរបស់អ្នកប្រុសចាងផងដល់ទៅពេលចាងបៃសុនរបស់យើងគាត់ឈរនៅពីខាងក្រោយខ្នងហ្នឹងឃើញជូប៉ោសងគាត់យំគាត់ស្រែកគាត់មិនងាកមើលក្រោយសោះចាងហ្វឹងគាត់ក៏កាហែមគាត់ក៏ហែមដើម្បីឲ្យគេលឺគាត់ថាដល់ពេលហ្នឹងជូបោះសងគាត់ក៏ងាកមើលមកក្រោយចំក្ដុំឆែបលបងចាងអូលបងអត់អីទេចុះណាគេនេះអ្នកស្រីមួយរងថាទៅហើយគឺអ្នកប្រុសចាងមែនគាត់ស្លាប់ទេគាត់យកឈ្នះបានហើយដល់ទៅពេលហ្នឹងជូបោះសងគេសុផាសចិត្តខ្លាំងគេថាអូអញ្ចឹងចាប់តាំងពីនេះទៅលបងធំគឺខ្លាំងជាងគេក្នុងក្រុមចាងឆឹងហ្នឹងហើយអញ្ចឹងពួកយើងប្រកាសជាដើរតាមលបងបានក្ដីសុខតែដូចមិនអាចទៅរួចទេលបងអាចសម្លាប់លោកគ្រូហុងបានហ
ើយទស្សនវិជ្ជាការប្រកួតគ្នាយកឈ្នះទៅលើហុងឈុងសៀវបានដល់ងាយស្រួលត្រឹមតែមួយស្នៀតហ្នឹងណាគ្រួសារខុងឪពុករបស់ខុងមិញឈុកជាមួយនឹងខុងមិញឈុកហ្នឹងគេក៏បានមើលឃើញហើយមិនទាន់ដល់ថ្ងៃពិធីជប់លៀងដែលគេបានទៅអញ្ជើញជាងបៃសុនហ្នឹងមកធ្វើជាភ្ញៀវកិត្តិយសមកធ្វើជាដៃគូសហការគ្នានឹងឡើយទេដល់តែពេលឃើញទស្សនវិជ្ជាបែបហ្នឹងឪពុករបស់ខុងមិញឈុកហ្នឹងក៏បានប្រតិកម្មកូនប្រុសថាឆាប់លុបចោលពិធីជប់លៀងរបស់យើងនឹងព្រមទៅហើយចេញលិខិតអញ្ជើញថ្មីមួយទៀតហើយប្រកាសប្រាប់ទៅកាន់អ្នកពិភពគុណអ្នកហត្ថលេខាសិលទាំងអស់ឲ្យបានដឹងថាយើងនឹងចេញលិខិតសុំទទួលយកលោកគ្រូជាងបៃសុនមកធ្វើជាគ្រូរបស់យើងតែម្ដងអូតវងឡោនឹងខ្ញុំមិនជឿគាត់ស្មានតែប៉ារបស់ខ្លួនគឺស្នើសុំឲ្យជាងបៃសុនមកធ្វើជាគ្រូរបស់គាត់តែមែនណាប៉ានឹងគេស្នើសុំជាងបៃសុនមកធ្វើជាគ្រូរបស់ខ្លួនឯងទេគឺធ្វើជាគ្រូរបស់ប៉ាខ្លួនឯងហ្នឹងមកសង្ឃឹមថានៅពេលដែលយើងធ្វើជាកូនសិស្សរបស់ចាងបៃសុនចាងបៃសុនគឺជាប់លេខ1ក្នុងក្រុងចាងឆឹងមានយុទ្ធសាស្ត្រខ្លាំងពូកែជាងគេគួរឲ្យភ័យខ្លាចអញ្ចឹងនៅពេលនោះយើងនឹងមានក្នុងថ្ងៃមួយដ៏អស្ចារ្យគ្រួសាររបស់យើងនឹងក្លាយទៅជាគ្រួសារលេខ1ក្នុងក្រុងចាងឆឹងហ្នឹងហើយឯងយល់ទេអូខូចមែនគ្រួសារមួយនេះ